សួស្តីមកម៉ាក់ទាំងអស់គ្នាចាំមកម៉ាក់សម្រាប់ថ្ងៃនេះចង់មក review បង្ហាញអំពីអត្ថប្រយោជន៍របស់ model S12 Pro នេះវិញម្ដងសម្រាប់ model S12 Pro នេះគឺមានលក្ខណៈពិសេសមែនទែនមកម៉ាក់ចាំមកម៉ាក់បបផ្ដោតទៅលើកម្រិតសំឡេងគឺមានសំឡេងស្ងាត់ងំល្អមែនទែនដែលទោះបីជាmommy គាត់ប្រើប្រាស់នៅក្បែរអូនគេងក៏អត់រំខានការគេងរបស់អូនដែរណាមកម៉ាក់សម្រាប់កម្រិតនៃការបូមវិញគឺមានរហូតដល់ទៅ9កម្រិតសម្រាប់ប្រភេទម៉ាស៊ីនបូមរបស់ Mom Kusi គឺមានសមត្ថភាពបូមទឹកដោះរបស់ mommy មកអស់អស់ឲ្យបានច្រើនច្រើនមែនទែនមកម៉ាក់សម្រាប់មួយខាងគឺអាចផ្ទុកបានរហូតដល់180មីលីលីត្រណាមកម៉ាក់អ្វីដែលកាន់តែពិសេសនេះមកម៉ាក់គឺមកម៉ាក់អាចបូមទឹកដោះឲ្យអូនបណ្ដើមកម៉ាក់អាចធ្វើកិច្ចការផ្សេងផ្សេងៗបានយ៉ាងមានភាពងាយស្រួលដែលមិនមានការរំខានឡើយមកម៉ាក់ព្រោះសម្រាប់សំឡេងបូមម៉ាស៊ីនគឺមានភាពស្ងាត់ល្អការបូមគឺមិនមានការឈឺចាប់ព្រមទាំងចុករយឬមួយក៏ស្រើវនៅផ្នែកចុងសដនឡើយដែលវាផ្ដល់ផាសុកភាពដល់ mommy ក្នុងការប្រើប្រាស់ខ្លាំងមែនទែនសម្រាប់ model S12 Pro នេះគឺទទួលបានការគាំទ្រអំពីមកម៉ាក់ច្រើនខ្លាំងមែនទែនហើយក៏ទទួលបាន feedback ជាច្រើនអំពីមកម៉ាក់ក្នុងការប្រើប្រាស់ដូចគ្នាចឹងបើសិនជាមកម៉ាក់កំពុងតែមានតម្រូវការម៉ាស៊ីនបូមទឹកដោះឲ្យអូនមកម៉ាក់អាច chat ចូល page បានណាមកម៉ាក់។